ក្លាកករូចូជាក្លាកករក្នុងចំណោមក្លាកករដែលមិនគោរពច្បាប់រដ្ឋាភិបាលអង់គ្លេសក្នុងពេលវេលាកាលពីខ្លួនដែលមានក្លាកករឆេក្រេលីសក្លេនវើខឺនិងក្លាកករមូសេខិនដែលសុទ្ធតែមិនបានអើពើអំពីបញ្ហាគោរពច្បាប់នៅក្នុងពេលដែលលីកព្រីមលីកត្រូវបានផ្អាកតាំងពីខែមីនាកន្លងមកម្លេះក្នុងការទប់ស្កាត់កូវីដ-19